ប្រភេទលេខ 3
មានលេខ1លេខ2លេខ3បាទលេខ3គឺសម្រាប់ធ្វើប្រហុកកែច្នៃចាប់ផ្ដើមត្រូវបានពីថ្ងៃទី9ខែ9កើតខែមករាត្រូវនៅថ្ងៃទី11ខែធ្នូឆ្នាំ2013នោះផ្អែកទៅលើស្ថានភាពជាក់ស្ដែងនៅតាមគន្លងដៃត្រីនីមួយៗផលិតឃើញថាក្នុងរយៈពេលពី15ទៅ20នាទីចាប់ត្រីបានប្រមាណ500គីឡូក្រាមជាលទ្ធផលសរុបនៃការចាប់ត្រីនៅតាមគន្លងដៃចំនួន60នៅក្នុងភូមិសាស្ត្រស្រុកពញាឮខេត្តកណ្ដាលនេះរយៈពេល3ថ្ងៃចាប់បានត្រីប្រមាណជាង60តោនហើយប្រការដែលគួរឲ្យកត់សម្គាល់នោះគឺគន្លងដៃខ្លះអាចចាប់បានបង្កងថែមទៀតផងអាដាមបានបញ្ជាក់ថានេះគឺជាដំណាក់កាលត្រីចាប់ដើមត្រីលើកទី1នឹងសង្ឃឹមថាខ្នើតខែក្រោយត្រីអាចត្រូវច្រើនជាងនេះហើយនៅក្នុងសភាពការនេះរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានជួបដំណឹងជាសាធារណៈស្ដីពីរដូវធ្វើប្រហុកផ្អកសម្រាប់ឆ្នាំ2013-2014 នេះតាមគន្លងដៃត្រីនៅតាមដងទន្លេសាបគឺចាប់ដើមត្រូវចាប់ពីថ្ងៃទី9កើតដល់ថ្ងៃទី14កើតខែមករាត្រូវនឹងថ្ងៃទី11ខែដល់ថ្ងៃទី11ដល់ថ្ងៃទី16ខែធ្នូឆ្នាំ2013និងអាចត្រូវបន្តទៀតចាប់ពីថ្ងៃទី8កើតដល់ថ្ងៃទី14កើតខែបូត្រូវនឹងថ្ងៃទី8ដល់ថ្ងៃទី14ខែមករាឆ្នាំ2014ប្រសិនបើផ្ទៃមេឃស្រឡះល្អនិងគ្មានភ្លៀងកក់ខែទីនោះគឺថាដល់ថ្ងៃហ្នឹងគឺថាបើសិនអត់មានភ្លៀងណាយើងនិយាយតែអញ្ចឹងបើមានភ្លៀងវាអាចប្រែប្រួលទៀតអាដាមបពនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនិងជនបទក្នុងឱកាសអញ្ជើញចុះពិនិត្យសកម្មភាពប្រមូលផលត្រីនៅតាមកន្លងដៃនីមួយៗក្នុងភូមិសាស្ត្រស្រុកពញាឮខេត្តកណ្ដាលកាលពីថ្ងៃទី13ខែធ្នូបានសាកសួរអាជីវករដៃនេសាទអំពីស្ថានភាពបរិមាណផលត្រីឆ្នាំនេះអំពីប្រភេទពូជត្រីនិងទំហំត្រីដែលមានលក្ខណៈល្អប្រសើរជាងឆ្នាំកន្លងទៅអាយដាមបពនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ថាត្រីនិងស្រូវគឺជាឈ្មោះទៅគឺជាផ្លូវសំដៅគឺជាផ្លូវឈ្មោះទៅធានាសន្តិសុខស្បៀងសម្រាប់ប្រជាពលរដ្ឋខ្មែរក្នុងនោះរដូវធ្វើប្រហុកផ្អកគឺជាទំនៀមទម្លាប់ប្រពៃណីរបស់ប្រជាជនខ្មែរយើងតាំងពីយូរលង់ណាស់មកហើយដែលឡាយបរិមាណផលត្រីមានលក្ខណៈល្អប្រសើរយ៉ាងនេះគឺយើងបានទប់ស្កាត់និងបង្ក្រាបបទល្មើសទាំងក្នុងរដូវបិទនេសាទទាំងបទល្មើសនៃការប្រព្រឹត្តឧបករណ៍ខុសច្បាប់ហើយអៃដាមក៏បានសរសើររដ្ឋបាលជលផលនិងបានអំពាវនាវដល់សមាជិកគ្រប់លំដាប់ថ្នាក់អាជ្ញាធរមូលដ្ឋានសូមជួយបង្កលក្ខណៈជូនដល់ប្រជាពលរដ្ឋដែលមកធ្វើប្រហុកអកនេះដើម្បីបានឆាប់វិលត្រឡប់ទៅមូលដ្ឋានវិញបន្តការជួយកាត់ប្រមូលផលស្រូវបានទាន់ពេលវេលាបាទយើងឃើញថារីករាយដែរចំពោះជាមួយប្រជាពលរដ្ឋយើងជាមួយនឹងអាដាមបានបានផ្ដិតផ្ទាល់នៅការប្រមូលផលត្រីបាទត្រីប្រភេទលេខ3ដែលជាត្រីដែលຕົកបានយូរជាងគេបាទបាទមិនមែនយូរបន្តុកទេណាតែយើងធ្វើប្រអកទៅប្រហុកបាទពេញប្រអកនឹងវាបានយូរបន្តិចតែបើប្រហុកបានយូរបានយូរណាស់បាទប្រហុកបានយូរប៉ុន្តែប្រហុកនេះបើប្រហុកធម្មជាតិខ្មែរបុរាណយើងនេះគឺឆ្ងាញ់ណាស់បាទបាទហូបហើយនិយាយពីឈ្ងុយជាប់ដៃហ្នឹងចឹងថាហ្មងតែមិនចូលហាងលីសតំអញ្ចឹងគូទុយគូអីសោះចេះហុកនឹងជឿថាចេះដោយសារអីហេតុអីបានបងប្អូនមកជិះរត់យើងធ្វើប្រហុកបាទពីដើមមកដូនតាយើងមកណាបាទដោយសារយើងសម្បូរត្រីពេកដល់ពេលសល់ចោលនឹងធ្វើម៉េចបងកឲ្យទៅជិះស្អុយថែមទៀតមកទៅបាទមិនអាប់ទៅបានយូរបាទហ៎ដោយសារយើងសម្បូរត្រីពេកដល់ពេលមិនធ្វើម៉េចអឺធ្វើម៉េចយ៉ាងនេះកែឆ្នៃកែឆ្នៃទៅជិះថៃស្អុយថែមទៀតឲ្យស្អុយទៅបានយូរឲ្យទៅស្អុយចឹងមកបាទហើយសម្លមជូរសម្លអីអីដាក់ហុកទៅមិនរួចទេខ្ញុំមិនដែលបងប្រហុកហ្នឹងដល់ប្រាក់ឈ្នួលចូលយើងក៏លេងទៅខាងព័ត៌មានយើងវិញដោយកាលពីម្សិលមិញយើងបាននិយាយហើយបាទសកម្មភាពរបស់អៃដាមអបនាយករដ្ឋមន្ត្រីយឹមឆៃលីនិងអៃដាមនៅធួកគាត់តែងទៅយកចិត្តទុកដាក់ចំពោះសកម្មភាពបញ្ហាត្រីលើវិស័យកសិកម្មមិនថាត្រីទឹកសាបឬត្រីសមុទ្រទេបាទអញ្ចឹងរាល់ការដែលគាត់ចុះនេះគឺដើម្បីថែរក្សានិងដើម្បីបង្កើនត្រីឲ្យកាន់តែកើនច្រើនដើម្បីកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋយើងទៅតាមតំបន់នានាបាទបាទឥឡូវសូមជូននៅព័ត៌មានបន្តបាទគឺសេចក្តីណែនាំរបស់សាលារដ្ឋាភិបាលភ្នំពេញជូនដល់បងប្អូនទាំងអស់នៅក្នុងបាទប្រជាជាតិកម្ពុជារបស់យើងបាទរៀនស្អកខនទីមកព្រឹកនេះមកបាទបាទ
សេចក្តីជូនដំណឹងសាលារដ្ឋធានីភ្នំពេញរដ្ឋធានីភ្នំពេញថ្ងៃទី11ខែធ្នូឆ្នាំ2013លេខ26សចណរកសាលារដ្ឋធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋក្នុងរដ្ឋធានីភ្នំពេញទាំងអស់ឲ្យបានជ្រាបថានាពេលថ្មីៗនេះមានជនខិលខូចមួយចំនួនប្រើប្រាស់ថ្នាំសម្លាប់ដើមឈើបកលួចបកសម្បកដើមឈើធ្វើឲ្យដើមឈើងាប់ដើម្បីសុំកាប់ចេញពីមុខផ្ទះឬមុខអគាររបស់ខ្លួនក្នុងគោលបំណងបំរើផលប្រយោជន៍បុគ្គលនិងអាជីវកម្មផ្ទាល់ខ្លួនដោយពុំមានគិតគូរពីផលប្រយោជន៍សាធារណៈនោះឡើយដើម្បីរួមចំណែកក្នុងកិច្ចសហការនឹងការពារបរិស្ថាននិងសុខភាពរាជធានីភ្នំពេញសាលារាជធានីភ្នំពេញសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាជួយថែរក្សាដើមឈើឲ្យបាននៅតាមដងផ្លូវឲ្យបានល្អនិងសូមមេត្តាកុំធ្វើទង្វើខុសឆ្គងបែបនេះដែលនាំឲ្យមានការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋបែបនេះសាលារដ្ឋធានីភ្នំពេញនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនខិលខូចទាំងឡាយណាដែលបានប្រព្រឹត្តអំពើល្មើសខាងលើសាលារដ្ឋធានីភ្នំពេញអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញទាំងអស់មេត្តាជ្រាបជាព័ត៌មាននិងចូលរួមចំណែកថែរក្សាបរិស្ថានរាជធានីភ្នំពេញឲ្យបានល្អទាំងអស់គ្នាអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញហត្ថលេខានន្ត្រាប៉ាសុជីវតវងបាទសេចក្តីជូនដំណឹងបន្តសេចក្តីជូនដំណឹងសាលារាជធានីភ្នំពេញសាលារាជធានីភ្នំពេញមានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថានៅថ្ងៃទី15ខែធ្នូឆ្នាំ2013ចាប់ពីវេលាម៉ោង6ដល់វេលាម៉ោង6ល្ងាចគណៈបក្សសង្គ្រោះជាតិមានការផ្ដល់បាទសំទោសបានជូនដំណឹងពីការធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញឆ្លងកាត់តាមការប្រមូលបាទឆ្លងកាត់តាមការប្រជុំពិភាក្សាជាមួយនឹងសាលារាជធានីភ្នំពេញកាលពីថ្ងៃទី12ថ្ងៃទី13ខែធ្នូឆ្នាំ2013កន្លងមកនេះតំណាងគណៈបក្សសង្គ្រោះជាតិនៅតែមានចេតនាដង្ហែក្បួនតាមដងផ្លូវមួយចំនួនបើទោះបីជាមានគោលការណ៍ណែនាំរបស់ក្រសួងមហាផ្ទៃនិងសាលារាជធានីភ្នំពេញរួចហើយក៏ដោយតាមការពិភាក្សាជាក់ស្ដែងគណៈបក្សសង្គ្រោះជាតិអាចធ្វើការដង្ហែក្បួនទៅចាប់ពីវេលាម៉ោង2រសៀលដល់នៅតាមដងផ្លូវលេខ108វិថីព្រះមនីវងវិថីស្តុបកម្ពុជាក្រមបាទផ្លូវនេរុផ្លូវទេផនផ្លូវសារីគូលផ្លូវក្រមួនសនិងផ្លូវលេខ53ដើម្បីរក្សាសន្តិសុខនិងសវត្ថិភាពសម្រាប់ធ្នាប់របៀបរៀបរយសាធារណៈនឹងការស្រមូលការកកស្ទះចរាចរណ៍រាជធានីភ្នំពេញសូមអំពាវនាវដល់បងប្អូននិងសាធារណជនទាំងអស់ជាពិសេសបងប្អូនដែលជាប្រជាពលរដ្ឋមេត្តាអត់ធ្មត់និងគូបញ្ជាការធ្វើចរាចរណ៍តាមកំណត់ផ្លូវដែលបានជម្រាបជូនខាងលើជាពិសេសបងប្អូនទាំងអស់ដែលមានអាជីវកម្មឬលំនៅឋាននៅជិតនោះសូមមេត្តាបាទដែលស្ថិតនៅតាមអងផ្លូវខាងលើបាទសូមទោសស្ថិតនៅតាមដងផ្លូវខាងលើសូមមេត្តាប្រុងប្រយ័ត្ននឹងជាម្ចាស់ការលើទ្រព្យសម្បត្តិផ្ទាល់ខ្លួនឲ្យបានល្អជៀសវាងការខាតបង់ដោយអបតវៈហេតុតាមួយកើតឡើងដោយយថាហេតុដែលបង្កឡើងដោយជនខិលខូចនិងជនឱកាសនិយមមួយចំនួនទន្ទឹមនឹងនោះអាជ្ញាធរនិងកងកម្លាំងដែលមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនពង្រឹងសុវត្ថិភាពនិងភារកិច្ចរបស់ខ្លួនឲ្យបានម៉ឺងម៉ាត់សម្ដៅធានាឲ្យបាននូវសន្តិសុខរបស់ខ្លួននិងសណ្ដាប់ធ្នាប់របៀបរៀបរយជូនប្រជាពលរដ្ឋយើងឲ្យបានល្អប្រសើរទទួលបានសេចក្តីជូនដំណឹងរាជធានីភ្នំពេញសង្ឃឹមជឿជាក់ថាសាធារណជននឹងយោគយល់អធិស្ឋានចំពោះស្ថានភាពដូចបានរៀបរាប់ខាងលើសាលារាជធានីភ្នំពេញហត្ថលេខានន្ត្រាប៉ាសុជាតវងសេចក្តីជូនដំណឹងសាលារាជធានីភ្នំពេញលេខ27សចណចសមយោងលិខិតលេខ65សចណសចុះថ្ងៃទី5ខែកក្កដាឆ្នាំ2000របស់សាលារាជធានីភ្នំពេញលិខិតលេខ03013លសអចដចុះថ្ងៃទី16ខែឧសភាឆ្នាំ2013របស់អគ្គលេខាធិការដ្ឋាននៃអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីសាលារាជធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋដែលមានដីនៅតំបន់អភិវឌ្ឍន៍ឫស្សីកែវទាំងអស់ឲ្យបានជ្រាបថាស្រប
ពេលដែលការងារចុះដោះស្រាយទំនាស់ដីធ្លីក្នុងតំបន់អភិវឌ្ឍន៍រសីកែវកំពុងពិនិត្យដោះស្រាយបញ្ហាទំនាស់ដីធ្លីតំបន់នេះដែលមានទីតាំងស្ថិតនៅភូមិទូកកសង្កាត់ទួលសង្កែនិងភូមិបឹងឈូកភូមិគីឡូម៉ែត្រលេខ6សង្កាត់រសីកែវនិងដើម្បីការពារផលប្រយោជន៍ស្របនឹងច្បាប់របស់បងប្អូនប្រជាពលរដ្ឋដែលមានដីពាក់ព័ន្ធបញ្ហាទំនាស់ក្នុងតំបន់ខាងលើនោះសាលារដ្ឋាភិបាលភ្នំពេញសូមធ្វើការណែនាំបន្ថែមជូនមួយចំនួនដូចខាងក្រោម1ហាមការជីកឬចាក់បំពេញនឹងការកសាងថ្មីការកសាងបន្ថែមការលក់និងការទិញការផ្ទេរសិទ្ធិដីធ្លីដែលកំពុងមានទំនាស់នៅក្នុងតំបន់អភិវឌ្ឍន៍រសីកែវជាដាច់ខាតដោយរងចាំរហូតដល់មានការដោះស្រាយទំនាស់នេះត្រូវបានបញ្ចប់2ករណីប៉ុនប៉ងបង្កើតបញ្ហានិងពង្រីកទំនាស់និងរឹបអូសមិនចូលរួមអនុវត្តស្មារតីខ្លឹមសារនៃសេចក្តីជូនដំណឹងខាងលើនេះសាលារដ្ឋាភិបាលភ្នំពេញនឹងចាត់វិធានការប្រមូលដកហូតឧបករណ៍សម្ភារៈគ្រឿងចក្រមករក្សាទុកនិងអនុវត្តតាមវិធានការច្បាប់ចំពោះជនដែលបានប្រព្រឹត្តបទល្មើស3គ្រប់ឯកសារនិងលិខិតលក់ទិញទំនាស់ទាំងឡាយណាដែលធ្វើឡើងក្រោយពេលប្រកាសសេចក្តីជូនដំណឹងនេះនឹងមិនត្រូវយកមកពិនិត្យដោះស្រាយនោះឡើយទទួលបានសេចក្តីណែនាំនិងសេចក្តីជូនដំណឹងខាងលើនេះមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងនិងសុរិយោដីរាជធានីភ្នំពេញនិងសាលាសង្កាត់រាជធានីខណ្ឌរសីកែវត្រូវអនុវត្តឲ្យបានម៉ឺងម៉ាត់តាមគោលការណ៍ណែនាំខាងលើព្រមទាំងផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋរបស់យើងបានជ្រាបជ្រាបសួស្តីសំទោសប្រជាពលរដ្ឋរបស់យើងបានជ្រួលជ្រាបដែលពាក់ព័ន្ធទៅនឹងទំនាស់ដីខាងលើក្នុងតំបន់អភិវឌ្ឍន៍រសីកែវទាំងអស់ឲ្យអនុវត្តនៅសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតសេរីធានីភ្នំពេញថ្ងៃទី11ខែធ្នូឆ្នាំ2013អភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញហត្ថលេខានុត្រាប៉ាសុជាតិវងបាទនេះគឺជាសេចក្តីជូនដំណឹងដែលពាក់ព័ន្ធនឹងបាតការធ្វើបាតកម្មក៏ដូចជាទំនាស់ដីធ្លីផងដែរលោកជំទាវកឹមសេតនីដឹកនាំកម្លាំងប្រមាណ100នាក់ចោះជួយច្រូតស្រូវប្រជាពលរដ្ឋនៅសង្កាត់ររុះខណ្ឌដង្កោលោកជំទាវកឹមសេតនីរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាអនុប្រធានក្រុមការងារចោះជួយខណ្ឌដង្កោនិងជាប្រធានក្រុមការងារចោះជួយសង្កាត់ររុះបានដឹកនាំកម្លាំងក្រុមការងារចោះជួយសង្កាត់មន្ត្រីអាជ្ញាធរដែនដីក្រមយុវជនកាកបាទក្រហមនិងក្រមយុវជនកញ្ញរិទ្ធប្រមាណ100នាក់បានចុះជួយស្រោតស្រូវរបស់បងប្អូនប្រជាពលរដ្ឋស្ថិតនៅក្នុងភូមិក្រពើទ្រោមសង្កាត់រលួសខណ្ឌដង្កោនាព្រឹកថ្ងៃទី14ខែធ្នូឆ្នាំ2013ចុះជួយស្រោតស្រូវបងប្អូនប្រជាពលរដ្ឋសង្កាត់រលួសនាពេលនោះបានទទួលការសាទរពីសំណាក់បងប្អូនប្រជាកសិករដែលជាម្ចាស់ស្រែដឹកនាំមន្ត្រីរាជការនិងក្រុមការងារចុះជួយស្រោតត្រូវជូនពួកគាត់លោកជំទាវរដ្ឋលេខាធិការបានឲ្យដឹងថាការចុះជួយស្រោតត្រូវនេះនឹងបង្ហាញពីការចេះស្រឡាញ់គ្នាក្នុងនាមជាកូនខ្មែរចេះជួយគ្នាទៅវិញទៅមកហើយការដឹកនាំប្អូនប្អូនជាយុវជនកាកបាទក្រហមកម្ពុជានិងកញ្ញរិទ្ធចោះមកជួយស្រុកត្រនេះនឹងកាន់តែធ្វើឲ្យប្អូនប្អូនបានចូលរួមក្នុងសកម្មភាពសង្គមជាពិសេសការងារចេះចោះជួយដល់បងប្អូនប្រជាពលរដ្ឋគួរបញ្ជាក់ថានៅក្នុងសង្កាត់រលួសមានផ្ទៃដីបង្កបង្កើនផលសរុបចំនួន228ហិកតាមានការថយចុះជាងឆ្នាំមុនបន្តិចដោយសារតែស្ថានភាពទឹកឆ្នាំនេះមានលក្ខណៈធំធ្វើឲ្យការធ្វើស្រែរបស់បងប្អូនប្រជាកសិករមួយចំនួនធ្វើមិនបានទាន់រដូវបាទឃើញស្រូវស្រូវដីទាំងអស់ហ្នឹងណាបាទបាទបាទជំទាវគាត់ជួយនាំចុះទៅជួយបងប្អូនប្រជាពលរដ្ឋដែលខ្វះកម្លាំងពលកម្មឥឡូវនេះនិយាយកម្លាំងពលកម្មខ្វះច្រើនមែនណាខ្វះច្រើនមែនតើបាទអញ្ចឹងដូចជាបងប្អូនយុវជនកកបាលក្រហមដូចជាបងប្អូនយុវជនកញ្ញរិទ្ធបងប្អូនតែងទៅយកចិត្តទុកដាក់ជួយនៅក្នុងសង្គមគ្រប់សកម្មភាពបាទដូចជាសៅអាទិត្យអីអញ្ចឹងទៅគាត់បានចុះសតាមស្តុបបាទហើយយកតែទេមានសៅឯងបាទបាទសៅបាទបាទអញ្ចឹងគាត់ថ្ងៃអាទិត្យមានទេបាទហេតុអីបានអត់មានថ្ងៃអាទិត្យចឹងប្រាប់ក្រោយណាបាទបាទក
ឺថាសកម្មភាពយុវជនរបស់យើងហ្នឹងគាត់ធ្វើការតែថ្ងៃសៅរ៍ទេដោយសារគាត់ត្រូវមានកាតព្វកិច្ចមើលថែអាសាគ្រួសារគាត់ហើយនឹងការងាររៀនសូត្រផងគាត់ថែមទៀតហើយជាពិសេសក៏យើងគាត់ថាបើប្រើខ្មួយខ្មួយបងប្អូនដោយស្ម័គ្រចិត្តមែនប៉ុន្តែចាប់ថ្ងៃអាទិត្យហ្នឹងវាដូចជាវាមិនស័ក្តិសមបាទវាខុសថ្ងៃខែធ្វើការព្រោះយើងធ្វើការនេះសម្រាប់បានថ្ងៃច័ន្ទអាទិត្យយើងធ្វើច័ន្ទដល់សៅរ៍បាទច័ន្ទដល់សៅរ៍តែទឹកសម្រាប់មកព្រឹកហ្នឹងទៅនិយាយថាសម្រាប់ទៅណាបាទអញ្ចឹងទៅយើងធ្វើតែមកព្រឹកទេថ្ងៃសៅរ៍សម្រាប់បងប្អូនខ្មួយខ្មួយដែលជាយុវជនកាក់បាត់កំហងក៏ដូចជាកាយរត់អីនោះបាទឥឡូវព័ត៌មានទី2គឺនៅក្នុងដៃរបស់ខ្ញុំឯនេះគឺពាក់ព័ន្ធនឹងបាទការអំពាវនាវរបស់បាទទី2ណាទី4ណាទី2មកទៀតបាទនេះគឺទី2នៅខាងនេះទេបាទថាមកទី4ហើយបងជួយបន្តអញ្ចឹងណាបាទថ្នាក់ដឹកនាំខេត្តកណ្ដាលបន្តពិភាក្សាអំពីសមរណកម្មកម្មវិធីវិនិយោគក្រុងស្រុកដើម្បីការអភិវឌ្ឍមូលដ្ឋានអភិបាលរងខេត្តកណ្ដាលបានថ្លែងថាដើម្បីរួមចំណែកគ្រប់គ្រងនិងដំណើរការកសាងផែនការអភិវឌ្ឍក្រុងស្រុកឃុំសង្កាត់និងកម្មវិធីវិនិយោគរបស់ក្រមរក្សាក្រុងស្រុកឃុំសង្កាត់ប្រកាន់តែមានប្រសិទ្ធភាពថែមទៀតនោះសាលាខេត្តកណ្ដាលបានរៀបចំសិក្ខាសាលាស្ដីអំពីសមរណកម្មនៃកម្មវិធីវិនិយោគក្រុងស្រុកនិងផែនការឃុំសង្កាត់ថ្នាក់ក្រុងស្រុកតាមបណ្ដាក្រុងស្រុកទាំង11ក្នុងខេត្តមិនឲ្យខកខានមូលដ្ឋានណាមួយឡើយថ្លែងក្នុងឱកាសសិក្ខាសាលាស្ដីពីសមរណកម្មនៃវិនិយោគក្នុងស្រុកនិងផែនការឃុំសង្កាត់នៅសាលាស្រុកវិអែមនាព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2013នេះអៃអាដាមជាតៃអភិបាលរងខេត្តកណ្ដាលបានមានប្រសាសន៍ថាសិក្ខាសាលានៅពេលនេះគឺជាចំណុចជួបគ្នានៃតម្រងវិមជ្ឈការនិងវិសហមជ្ឈការក្នុងគោលបំណងផ្តល់ឱកាសឲ្យមានការផ្សារភ្ជាប់កាន់តែរលូនរវាងដំណើរការកសាងផែនការរបស់ឃុំស្រុកជាមួយផែនការរបស់មន្ទីរជំនាញអង្គការមិនមែនរដ្ឋាភិបាលម្ចាស់ជំនួយដៃគូអភិវឌ្ឍន៍នានាព្រមទាំងសប្បុរសជនទាំងអស់អាដាមបានបញ្ជាក់ថាការគ្រប់គ្រងរបស់អង្គភាពនិងស្ថាប័ននីមួយៗចំពោះគម្រោងដែលបានស្នើឡើងគឺពិតជាចាំបាច់ណាស់ដោយហេតុថាស្ថាប័នរាជរដ្ឋាភិបាលតែម្នាក់ឯងគឺមិនអាចឆ្លើយតបបានទាំងស្រុងទៅនឹងតម្រូវការនៃការអភិវឌ្ឍបានឡើយដូច្នេះគឺទាមទារឲ្យមានការរួមរងគ្នាពីគ្រប់មជ្ឈដ្ឋានទាំងអស់រួមទាំងអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិផ្នែកឯកជននិងសប្បុរសជននានាហើយនេះគឺជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានចាត់ទុកអង្គការស៊ីវិលនិងផ្នែកឯកជនគឺជាដៃគូមិនអាចខ្វះបានក្នុងការស្ដារនិងអភិវឌ្ឍប្រទេសជាតិជាមួយគ្នានោះដែរអភិបាលរងខេត្តកណ្ដាលក៏បានជំរុញដល់គ្រប់មន្ទីរអង្គភាពត្រូវត្រួតពិនិត្យយន្តការក្នុងការធ្វើផែនការនិងការអនុវត្តគម្រោងឲ្យមានភាពរលូនដោយសហការគ្នាដើម្បីជួយពង្រឹងទូនាទីរបស់ក្រមរក្សាស្រុកនិងក្រមរក្សាឃុំហើយត្រូវពិនិត្យមើលប្រភពថវិការបស់មន្ទីរអង្គភាពដើម្បីធ្វើការគ្រប់គ្រងគម្រោងរបស់ឃុំដែលជាតម្រូវការនិងសំណងពររបស់ប្រជាពលរដ្ឋដែលចាំបាច់ត្រូវយកចិត្តទុកដាក់ត្រួតពិនិត្យលើលក្ខណៈបច្ចេកទេសរបស់គម្រោងនីមួយៗបាទយើងឃើញថាអាដាមបញ្ជាក់បានថាបើមានតារិទ្ធថវិការកម្ពូលធ្វើតែម្នាក់ធ្វើជាស្ថាប័នតែមួយក៏ទៅមិនរួចដែរបាទអត់មានសេនាវយោដៃជើងឆ្វេងស្ដាំបាទអញ្ចឹងបើថាមានតែរដ្ឋាភិបាលតែលើមួយចាំបើកើតខេត្តក្រុងស្រុកតែអីជួយតែអីណាបាទអញ្ចឹងកើតទៅហើយហើយស្រុកខេត្តហ្នឹងក៏មិនអាចធ្វើបានទៀតតែមានឃុំមានសង្កាត់នឹងស្រុកទៀតបាទតគ្នាទៀតភូមិទៀតភូមិទៀតក្រុមទៀតមានបាទមានសាធារណជនភូមិទៀតមានសាធារណជនសាធារណជនទេប្រជាការពីការពីបាទពីមុនក៏ហៅតែសាធារណភូមិសាធារណជនហ្នឹងឥឡូវប្រជាការពីបងវត្តអត់ទេអាខ្មៅបងអត់ទេឥឡូវអាវពណ៌កាគីអីហើយពណ៌តាមតំបន់តាមតំបន់ជួនកាលភូមិឃុំខ្លះទៅគាត់ឆ្លាញ់ពណ៌ខៀវបើភូមិឃុំដីក្រហមអញ្ចឹងគាត់ឆ្លាញ់អាអាវណាដែលមិនសូវប្រឡាក់ដីក្រហមអញ្ចឹងណាខៀវដែរខៀវដូចជាពណ៌យើងហ្នឹងពណ៌យើងអាពណ៌ដូចស្រីមេឃហ៎បាទបាទគាត់ប្រើគាត់កាត់មានដាក់កប៉ៅពូនហើយមានឆែកអីមានបូលទៀតបាទបូលមានអីបាទសម្រាប់ឆ្នាំនៅតើហើយដាក់មានរូបបាទស្អាតណាស់អញ្ចឹងវិជាការភីយើងក៏និយាយទៅសរសើរគាត់ទីដែរដោយសារអីគាត់ផ្ទាល់ជាមួយនឹងភូមិឃុំយើងនឹងភូមិយើងនឹងបាទហើយមានពួកគាត់ហ្នឹងក្លំកចាយជ្រែកជ្រែកជួនកាលមានបົດមានទៀតធ្វើចរាចរឲ្យដែរជួនកាលចរាចរក៏មានដែរបាទល្អដែរយើងរួមគ្នាកសាងប្រទេសយើងតាមលក្ខណៈដែលធ្វើបានអ្វីយើងធ្វើបានមិនមែនយើងចាំបាច់តែកសាងវិហារបាទ
mui bà thà ô anh đừng mà thực bon và có sáng phơi mặc sai bà thà ô khai chi nè khai ham thực lời mẹ nè sống mấy tài dương từ lúc bắp để phải đi chi là chạy cam một chuyện bán trâm trư đợi không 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 ai không biết được vì chưa luôn không có ca luôn chỗ này mới bắt đây và vận tài bị chia cà pìa đường miền cà thu xa bị bong phaôn bị chia bùa rót nó không phù không khom vận tài khom nè khom mày khom mày khom pì nè mày ตีมวยข้อมวยเจ้าตีปีข้อมวยมาปนได้แต่อ่าแมนเชียร์กาเปียสบายได้กับปนได้นางหนึ่งแต่ได้นางนางไอเจ้ากอดไหลดาวกาเปียมาปนคอลมอตุ้งชาเมาเจ้าหนึ่งนะไอจบเธอไปเชียร์กาเปียจังที่เจ้ามาปนก็เธอไปเชียร์กาเปียมวยที่เต๋อเธอเต๋อมวยที่นี่กีธามนุปรอคือเชียร์เนี่ยกาเปียขมกไอไอมนุสไรกาปีข้างกราวอีกกอดเจียมือเตะนะยังกอดในมือเตะมือโกนบ่อยตัวกาปีต้องออกเมียนามือโกนมาบรรบรรใต้บองพอนเจียสตรายนั่งกอดโยได้ลำใบรวมจมนายกาปีภูมิคมยืนเอาเมียนสวัสดิ์ตะเพียบละอกาปีในซันเดอร์สอกสังกุมมันดูขึ้นยังไงบ่าดอกเว้นมีแต่มีนเหมือนแน่นะมีนบ่ามีนปิไปเนี่ยเอ้าบ่าเออนั้นเมเมเมกรมบ่าบ่าดอกนี่ទៅให้กรมกรมนี่เฉินเนี่ยก็จะลับนี่ទៅบ่าบ่ามันก็มาถ้าปิจิกาปีก็กาปีទៅคลายก่อนมาเนี่ยอ๋ออย่างนั้นนะใส่ๆก็เจ๊กาปีจังเถอะ